សួស្តីបងប្អូនអរគ្នានេះបងឡានរបស់ខ្ញុំដែលខ្ញុំបង្ហាញមុនហ្នឹងគឺខ្ញុំធ្វើបានប៉ុណ្ណេះបាទនេះបានមកក្របហើយបាទតែពិតធ្វើច្រើនប៉ុន្តែនេះយើងធ្វើមកក្របឲ្យហើយសិនដើម្បីធ្វើជាគំរូវាសិនបាទនេះយើងប្រើដាងប្រើអីចេះបាទអានេះកន្លែងចាប់ទៅកង់តាមបួបាទតាមបួដែកប្រើតកេ4ឥឡូវនេះអានេះយើងចេញរបស់វាអានេះដំណើរការវាចេះវិលនេះមកវាវិលយ៉ាងបងឃើញទេបាទវិលយ៉ាងដៃមកខាងនេះពិបាកថតតិចបាទរូបរាងវិញចេះអានេះគឺជាប៉ុងប្រចាំតកូលរបស់ខ្ញុំតែខ្ញុំមកលេងណាប្រភេទហ្នឹងទេបាទតែតាន់យកមិនអស់ហ្នឹងបងប្អូនលេងមកទំហឹងមកលេងមកអស់ដៃតែម្ដងជិះបានទៀតឃើញអញ្ចឹងណាតែជិះបានណានេះវល់វាមកដំណើរការវាអញ្ចឹងបងប្អូនហើយឧបករណ៍ដែលខ្ញុំប្រើប្រាស់ធ្វើនេះគឺសាមញ្ញអត់មានឧបករណ៍ម៉ាស៊ីនធំអីប្រើទេបាទនេះខ្ញុំប្រើនេះម៉ូទ័រកាត់ម៉ូទ័រឆាបខ្ញុំចេះឯងបាទប្រើភ្លើងអគុយអានេះក៏ម៉ូទ័រកាត់ដែរតែនេះកម្លាំងវាខ្លាំងជាងអានេះបាទហើយអាចកលឹងបានដែរយើងចាប់ដាក់នៅនេះទៅកលឹងបានហើយនេះតើស្វានបាទតើស្វានប្រើថ្ម12 វ៉ុលអានេះគ្រឿងប៉ុងបាទនេះគ្រឿងនេះឯងធុកធៀបដើមវាបាទត្បូងវាទៅយកដើមចុះប្រហែលយើងយកវាមកកាត់ហើយយើងស្វានឹងកន្លែងចាប់វីហើយក៏យើងចោះវាកន្លែងដាក់ទៅយងជែកបាទអានេះកន្លែងយើងដាក់ទៅយងជែកនៅក្នុងនេះវាមានទៅយកធាត់កដាលដើម្បីទុកបដាងសងខាងក្នុងនេះយើងដាក់បដាង2នេះអានេះនៅកន្លែងនេះបាទអានេះនៅកន្លែងនេះចុងនេះក៏យើងដាក់បដាងចូលពីក្របដែរយើងមានទៅយកទប់ប្រឡោះកដាលដូចគ្នាបាទឧបករណ៍មានអីទេមានកន្ត្រៃចេះកដងសាបដួលភ្លើងតែអីទៅកាប់ទុលវិសផ្លែស្វាម3 4ប្រភេទអានេះពុំដែលខ្ញុំធ្វើដើម្បីធ្វើឲ្យវាដូចគ្នាបើខុសគ្នាកន្លែងខ្ញុំចាប់ស្វានៅរុនវាណាពុំវាអានេះពុំនេះទៀតអានេះពុំទៀតបាទទុកកលឹងវាឲ្យវារត់ឲ្យស្មើហើយគ្រឿងផ្សេងទៀតមានដូចជាបដាងបាទនេះដាងរុន8 លីក្រៅ22បាទហើយបដាងនេះរុន10 លីក្រៅ22ដូចគ្នាអានេះស្វានផ្លែស្វានប៉ារីកបាទស្វានអានេះស្វាននេះប៉ារីកធំបាទស្អីបាទឧបករណ៍សាមញ្ញធម្មតាបងប្អូនមានតែប៉ុណ្ណេះយើងធ្វើបានដែរដូចជាមិនចាំបាច់ម៉ាស៊ីននៃធំដុំនេះឬក៏ម៉ូទ័រកាត់ធំនេះអត់ហ៊ានប្រើម៉ូទ័រធំប្រើតែម៉ូទ័រតាចេះក៏បានដែរវាសុវត្ថិភាពណាបងប្អូនចឹងអរគុណច្រើនជាមួយចាំជួបគ្នាទៀតនៅវគ្គក្រោយបាទជាមួយខ្ញុំអភិវឌ្ឍវាបន្តទៀតអានេះទៅបានមកក្របទេអានេះគំរូទេបាទអានេះធ្វើជាគំរូសិនណាអរគុណច្រើនបងប្អូនជំរាបលាជួបគ្នាទៀតនៅក្នុងវីដេអូក្រោយបាទ